ចាប់ប្រិមត្តទូតសកម្មជនជាទីគោរពនិងជាទីមេត្រីបន្តពីបានតាមដានទេសនានៅព័ត៌មានជាទូតទៅក៏ដូចជាព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិចាសសូមអញ្ជើញបន្តតាមដានទេសនានៅព័ត៌មានសហគមន៍ពីបណ្ដាញទូរទស្សន៍បយ៉ុនព័ត៌មានសម្រាប់ព័ត៌មានជាដំបូងគ្នានេះគឺដែលតកតងទៅនឹងខាងអង្គការខារីតាបានប្រកល់ឧបករណ៍និងសម្ភារៈដើម្បីជាការឆ្លើយតបទៅនឹងក្រុមហន្តរាយទឹកជំនន់ អង្គការខារីតាកម្ពុជាកាលពីថ្ងៃទី16សីហានេះបានប្រកល់លើកដំបូងនិងបន្តនៅឧបករណ៍និងសម្ភារៈដើម្បីជាការឆ្លើយតបគ្រោះមហន្តរាយទឹកជំនន់ដល់អាជ្ញាធរខេត្តបន្ទាយមានជ័យដើម្បីយកទៅប្រើប្រាស់ការពារសន្តិសុខសុវត្ថិភាពនិងសង្គ្រោះពលរដ្ឋរងគ្រោះនិងងាយរងគ្រោះឯកឧត្តមត្រីនរិនអភិបាលខេត្តបន្ទាយមានជ័យបានអញ្ជើញទទួលនៅឧបករណ៍និងសម្ភារៈទាំងនោះដោយចាត់ទុកថានេះជាសកម្មភាពនៃដៃគូអភិវឌ្ឍដ៏ល្អនិងបដិ
tuk masin bay krương trâu prakol chun mui krương dol krong srei saphuan prenet preah nang mongkol borei ai krong pai paet malai o trâu nang prakol tuk pi krương robo chumnuoy chnam mon dai ban pra pra hai kuok banchak tha tam kumrong nou thngai ti 17 sengha lok kum ratana niyok pratibat ongka kharita kampuchea lok bonnarat អគ្គលេខាធិការគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោករតវិរៈអគ្គលេខាធិការក្រមប្រឹក្សាជាតិស្ដារនឹងអភិវឌ្ឍវិស័យកសិកម្មនិងជលបត់លោកវិជ្ជបណ្ឌិតឈុំបណ្ឌិតអភិបាលរងខេត្តបន្ទាយមានជ័យនិងអ្នកពាក់ព័ន្ធនិងធ្វើពិធីប្រគល់ទទួលនិងដាក់ឲ្យប្រើប្រាស់ជាផ្លូវការលោកមៃឡុងមន្ត្រីគ្រប់គ្រងគ្រោះមហន្តរាយនិងការប្រែប្រួលអាកាសធាតុនៃអង្គការខារីតាកម្ពុជានិយាយប្រាប់ថា នេះជាចំនួនបន្តដំបងរបស់អង្គការជួនអាជ្ញាធរខេត្តបន្ទាយមានជ័យតាមសំណើរបស់ខេត្តនិងតាមដែលអង្គការមើលឃើញថាខេត្តនេះជាដៃគូអភិវឌ្ឍដោយសារអង្គការបានឃើញជាក់ស្ដែងដែលខេត្តបន្ទាយមានជ័យទទួលរងគ្រោះដោយទឹកជំនន់ចូលឆ្នាំទី6នេះវាពុំមែនជាខេត្តកោដៅរបស់អង្គការដោយខេត្តទាំង7ក្នុងនោះមានខេត្តបាត់ដំបងមណ្ឌលគិរីសៀមរាបកំពង់ធំព្រះវិហារកំពង់ចាមនិងខេត្តកណ្ដាលនោះទេ ជាព័ត៌មានជាបន្តទៀតនេះគឺគណៈបញ្ជាការឯកភាពខណ្ឌមានជ័យពង្រឹងនិងពង្រីកសន្តិសុខសណ្ដាប់ធ្នាប់នៅក្នុងតំបន់និងក្នុងមូលដ្ឋានព្រឹកថ្ងៃទី 6 ខែសីហានេះគណៈបញ្ជាការឯកភាពខណ្ឌមានជ័យដើម្បីបន្តលើកកម្ពស់ពង្រឹងសន្តិសុខសណ្ដាប់ធ្នាប់សុខសវត្ថិភាពជូនដល់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានលោកគូចម្រើនក្នុងនាមគណៈបញ្ជាការឯកភាពខណ្ឌមានជ័យបានថ្លែងការកោសសរសើរដល់អាជ្ញាធរកងកម្លាំងគ្រប់លំដាប់ថ្នាក់ដែលកន្លងមកបានយកចិត្តទុកដាក់អស់ទាំងកម្លាំងកាយកម្លាំងចិត្តដើម្បីអនុវត្តបទបញ្ជារបស់ថ្នាក់លើដែលបានដាក់ចុះធានាបាននូវសន្តិសុខសវត្ថិភា
ីស្ថានភាពល្អប្រសើរកន្លងមកចាប់តាំងពីក្រោយការបោះឆ្នោតដែលអាជ្ញាធរបានយកចិត្តទុកដាក់រៀបចំកម្លាំងការពារជាប់ជានិច្ចខ្លាចក្រៃមានបាតុភិបអសកម្មណាមួយកើតឡើងជាយថាហេតុជាពិសេសគឺអាជ្ញាធរបានរៀបត្រៀមខ្លួនរួចជាស្រេចក្នុងការការពារសន្តិសុខសណ្តាប់ធ្នាប់សុវត្ថិភាពជូនដល់ក្រុមបាតកោប្រសិនណាបើមានបាតកម្មណាមួយកើតឡើងនាពេលខាងមុខនេះជាទីបញ្ចប់លោកគូចំរើនបានដាក់ចុះនៅអនុសាសន៍មួយចំនួនជួនដល់កម្លាំងពពន់ដូចជាការពង្រឹងឯកភាពសាមគ្គីភាពផ្ទៃក្នុងនិងការយកចិត្តទុកដាក់តាមដានសភាពការដែលកើតឡើងក្នុងមូលដ្ឋានគ្រប់ពេលវេលាដើម្បីរក្សាឲ្យបាននូវសវត្ថភាពស្ថិរភាពជូនទៅដល់ប្រជាជនទាំងអស់និងបន្តការជួបជុំឲ្យបានញឹកញាប់ដើម្បីរិះរកដំណោះស្រាយរាល់បញ្ហាដែលបានកើតឡើងចាតតតទៅនឹងបញ្ហានៃគ្រោះទឹកជំនន់ដោយសារតែជំនន់ទឹកភ្លៀងនៅក្នុងខេត្តបន្ទាយមានជ័យដែលជាក់ស្ដែងនៅក្នុងនោះគឺនៅក្នុងស្រុកស្វាយជ័យដែលទឹកជំនន់ក៏បន្តនៅការប៉ះពាល់និងខូចខាតស្រូវជាង 1,000 ហិកតានិងដាច់ផ្លូវដែលមានប្រវែងជិត 200 ម៉ែត្រជ
ចំនួនទឹកភ្លៀងប្រមាណថ្ងៃមុខនេះផលប៉ះពាល់នឹងខូចខាតដំណាំស្រូវនិងផ្លូវថ្នល់ជនបទជាច្រើននៅក្នុងស្រុកស្វាយចេកលោកឃូពៅអភិបាលស្រុកស្វាយចេកបានដឹងនៅថ្ងៃទី15ខែសីហាថាចំនួនទឹកភ្លៀងក្នុងភូមិសាស្ត្រមកទល់ពេលនេះស្រុកស្វាយចេករងការប៉ះពាល់នឹងខូចខាតដំណាំស្រូវ1.730ហិកតាក្នុងនោះមានឃុំរលួស48តាឃុំត្រៀស136តាឃុំតាផោ897ហិកតាឃុំស្វាយចេក192ហិកតានិងឃុំតាប៉ែន25ហិកតាទោះយ៉ាងណាដំណាំស្រូវដែលមិនប៉ះពាល់ប្រែជាលួចលាស់ល្អឯដំណាំដំឡូងមីបាននឹងកំពុងប្រឈមការខូចខាតឯការប៉ះពាល់នឹងខូចខាតផ្លូវលំវិញមានប្រវែង 1.712ម៉ែត្រគឺនៅឃុំរលួស700ម៉ែត្រត្រៀស500ម៉ែត្រតាផោ162ម៉ែត្រស្វាយចេក520ម៉ែត្រ ស្លោក្រោម 215 និងតាប៉ែន 115 ម៉ែត្រប្រភពផ្សេងទៀតបានឲ្យដឹងថាការដ្ឋានផ្លូវជាតិលេខ 56 ក្នុងក្រុងសិរីសុផុនស្រុកស្វាយចេកនិងថ្មពួករងការខូចខាតទឹកហូរកាត់ដែរតែក្រុមហ៊ុនទទួលសិទ្ធិស្ថាបនាបានដោះស្រាយតែផ្លូវលំនានាពុំទាន់បានដោះស្រាយនៅឡើយនោះទេ ដើម្បីការងារសន្តិសុខនិងសុវត្ថិភាពនៃកិច្ចប្រជុំរដ្ឋមន្ត្រីទទួលបន្ទុកសុខុមាលភាពសង្គមនិងអភិវឌ្ឍអាស៊ានលើកទី8នៅរដ្ឋបាលសាលាខេត្តសៀមរាបនាព្រឹកថ្ងៃទី16ខែសីហាឆ្នាំ2013នេះអាយដមខឹមប៊ុនសុងអភិបាលនៃគណៈអភិបាលខេត្តសៀមរាបបានជួបធ្វើកិច្ចប្រជុំជាមួយនឹងប្រតិភូក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទា ដឹកនាំដោយឯកឧត្តមសែមសុខារដ្ឋលេខាធិការក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទានិងសហការីស្ដីពីការងាររៀបចំការពារសន្តិសុខសុវត្ថិភាពជូនគណៈប្រតិភូអាស៊ាននៅកិច្ចប្រជុំរដ្ឋមន្ត្រីទទួលបន្ទុកសុខុមាលភាពសង្គមនិងអភិវឌ្ឍអាស៊ានលើកទី8ដែលប្រព្រឹត្តទៅនាថ្ងៃទី3ដល់ថ្ងៃទី7ខែកញ្ញាឆ្នាំ2013ខាងមុខនេះដែលមានការចូលរួមពីសំណាក់អស់លោកនៃមន្ត្រីអង្គភាពពាក់ព័ន្ធ ឯកឧត្តមសែមសុខាក៏បានឲ្យដឹងថាកិច្ចប្រជុំរដ្ឋមន្ត្រីទទួលបន្ទុកសុខុមាលភាពសង្គមនិងអភិវឌ្ឍអាស៊ានលើកទី8អាស៊ានបូក3ដែលមានសមាជិកប្រទេសអាស៊ានទាំង10និងការចូលរួមរបស់ប្រទេសចិនកូរ៉េនិងប្រទេសជប៉ុនព្រមទាំងកិច្ចប្រជុំពាក់ព័ន្ធមួយចំនួនទៀត ម្យ៉ាងទៀតកិច្ចប្រជុំនេះប្រជាជនជាតិកម្ពុជាយើងដែលរៀបចំដោយក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទានិងធ្វើឡើងនៅក្នុងខេត្តសៀមរាប ឯកឧត្តមរដ្ឋលេខាធិការក៏បានឲ្យដឹងទៀតថាកិច្ចប្រជុំនេះនឹងធ្វើការអនុម័តទៅលើសេចក្តីព្រៀងនៃសេចក្តីថ្លែងការណ៍រួមអាស៊ានស្តីពីការពង្រឹងកិច្ចគាំពារសង្គមហើយក្រោយពីទទួលការអនុម័តពីកិច្ចប្រជុំរដ្ឋមន្ត្រីអាស៊ានលើកទី8នេះឯកសារទាំងនេះនឹងដាក់បញ្ចូលក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីក្រុមប្រឹក្សាសហគមន៍សង្គមវប្បធម៌អាស៊ានលើកទី10ផ្ដល់ការឯកភាពនិងចុងក្រោយដាក់ជូនកិច្ចប្រជុំកម្ពុជា-អ
chôm rộng mần trầy từ tuôn bần tốc sau cơ mà lập hiệp sống cùng nâng áp bí vọt à diễn lực tì phạm bấy miền pram kịch bởi chôm. Khân ông nốt miền tì muối kịch bởi chôm rộng mần trầy từ tuôn bần tốc sau cơ mà lập hiệp sống cùng nâng áp bí vọt à diễn tì bí kịch bởi chôm rộng mần trầy từ tuôn bần tốc sau cơ mà lập hiệp sống cùng nâng áp bí vọt à diễn bầu bấy lực tì phạm bấy. Tỷ bấy kịch bởi chống rộn mần trầy từ tuốt bần tốc sau cầm mà lập hiệp sống cốm nâng áp bí vọt à diễn bộ phạm buôn nâng tỷ buôn kịch bởi chống bây tỷ ca rộn thạp bí bá, ông ca mần mê rộn thạp bí bá à diễn. Nâng tỷ bám kịch bởi chống mũ đo mần trầy từ tuốt bần tốc sau cầm mà lập hiệp sống cốm nâng áp bí vọt à diễn. Anh đóng khâm bồn sống có bàn lượng làng ông Pi Pa Nha Ha sang thị sốc nông khát xìm riêp cư ở nhà thuộc khát nâng cầm lắng xâm mặt tạch cực chuẩn thân á bàn dục kết tục đạc bố tư lơ ca nghi sang thị sốc xâm đạp thân ốp xa thị rãn á tiàng bà địch thán à nà máy đòi khát bà bọt xa ní chiêm bình đồn bà mô bà đống tạ đòi phí nhớ tê xa cho cực chiệt xác nâng cân nạp bà tịch phu chuẩn của bố chiết ổn trả chiết tiệt phòng. Anh đóng áp bị bác hát ban bàn tỏ tiệt thà có lòng mốc hạt xìm riêng có bàn tựa tùa cả nạp bà tiệt phú chọn của vua châu rùm kịch bà chôm à diễn tiền ảnh nhà thố còn cầm lăng bà đáp áp vụt bọc hát ban châu rùm xạ ca ban lỗ. Chúng mùi nâng cầm lăng xâm mặt tạch bọc cửa xuống lơ ca nghe xoắn tế sốc sau bà tập hiệp chùn phí nhíu nâng cả nạp bà tiệt phú châu rùm kịch bà chôm thả chiết nâng on trả chiến. ចាប់ព័ត៌មានជាបន្តទៀតនេះគឺមានការរៀបចំមន្ត្រីថ្មីខ្លះបន្ថែមទៀតចាំដើម្បីបង្ក្រាបទៅនឹងអំពើជួញដូររត់ពន្ធធ្វើអាជីវកម្មពលកម្មមនុស្សនិងអាជីវកម្មផ្លូវភេទទៅលើស្ត្រី
ក្រុមមន្ត្រីការពីថ្ងៃទី15ខែសីហាបានធ្វើនៅសេចក្តីព្រៀងសេចក្តីសម្រេចស្តីពីការកែសម្រួលសមាសភាពនៃលេខាធិការដ្ឋានគណៈកម្មាធិការខេត្តបន្ទាយមានជ័យដឹកនាំអំពីការបង្ក្រាបអំពើជួញដូរការរត់ពន្ធការធ្វើអាជីវកម្មពលកម្មលើមនុស្សនិងការធ្វើអាជីវកម្មផ្លូវភេទលើស្ត្រីនិងកុមារដើម្បីដាក់មន្ត្រីថ្មីបន្ថែមខ្លះឲ្យជួយពង្រឹងអនុវត្តនៅការងារខាងលើនេះ សមាជិកភាពនោះគឺពីមុនមានតែអភិបាលរងខេត្តជាស្ត្រីជាប្រធានតែឥឡូវគឺមានការដាក់បន្ថែមនៅឯកឧត្តមត្រីនរិនអភិបាលខេត្តបន្ទាយមានជ័យជាប្រធានអ្នកស្រីពុកណាឌីអភិបាលរងខេត្តជាអនុប្រធាននិងជាប្រធានលេខាធិការដ្ឋាននិងលោកមេបញ្ជាការអាវុធហត្ថព្រះរាជអាជ្ញាអមសាលាដំបូងខេត្តស្នងការនគរបាលខេត្តជាអនុប្រធាននិងសមាជិក 26 រូបផ្សេងទៀតគណៈកម្មាធិការដែលហៅកថាបចរពតនេះត្រូវលើកកម្ពស់និងអនុវត្តផែនការសកម្មភាពខេត្តចុះបង្ក្រាបអំពើជួញដូរការរត់ពន្ធការធ្វើអាជីវកម្មពលកម្មលើមនុស្សនិងការធ្វើអាជីវកម្មផ្លូវភេទលើស្ត្រីនិងកុមារស្វែងរកថវិកាធនធាននិងបច្ចេកទេសគ្រប់គ្រងសកម្មភាពនិងធ្វើការជាច្រើនទៀតនៃបណ្ដាញរបស់ខ្លួនគឺត្រូវខិតខំពង្រឹងនិងអនុវត្តឲ្យបានសម្រេចជោគជ័យនៅគោលដៅទាំងនេះ ចាក់តេតតទៅនឹងខាងផ្នែកហេដ្ឋារចនាសម្ព័ន្ធនៅក្នុងខណ្ឌដង្កោចាក់អភិបាលខណ្ឌដង្កោក៏មានការចោះពីនិតការដ្ឋានការដាក់លូរំដោះទឹកនៅក្នុងសង្កាត់ខណ្ឌដង្កោផងដែរនៅក្នុងព្រឹកថ្ងៃទី 6ខែសីហាឆ្នាំ2013លោកនុតពុទ្ធរាអភិបាលនៃគណៈអភិបាលខណ្ឌដង្កោចោះពីនិតការដាក់លូមួយខ្សែស្ថិតនៅក្នុងភូមិមွာសង្កាត់ដង្កោដើម្បីរំដោះទឹកចេញពីស្រះបឹងតាម៉ាតដែលប៉ះពាល់ដល់លំនៅឋានរបស់ប្រជាពលរដ្ឋ 3 ខណ្ឌដឹកនាំរបស់សាលារាជធានីភ្នំពេញនិងជាពិសេសរាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនហើយលោកក៏បានថ្លែងអំណរគុណចំពោះបងប្អូនប្រជាពលរដ្ឋដែលបានបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាបន្តដឹកនាំរដ្ឋាភិបាលហើយសម្តេចតេជោសែននៅតែបន្តធ្វើជានាយករដ្ឋមន្ត្រីដើម្បីបន្តដឹកនាំប្រទេសឲ្យមានការរីកចម្រើនតទៅមុខទៀត គបញ្ជាថាប្រជាពលរដ្ឋដែលរស់នៅតាមតំបន់ជុំវិញស្រះបឹងតាម៉ាតបានលិចលង់ដោយសារទឹកភ្លៀងក្នុងខែកន្លងទៅអាជ្ញាធរខណ្ឌបានដាក់ម៉ាស៊ីនបូមទឹកជូនពួកគាត់តាំងពីថ្ងៃទី 4ខែកក្កដាឆ្នាំ2013ហើយបច្ចុប្បន្នអាជ្ញាធរខណ្ឌបានដាក់លូមកកាត់ 1 ម៉ែត្រប្រវែង 450 កៅសិបម៉ែត្រតាមបណ្ដោយផ្លូវបេតុងក្រុមហ៊ុនសិនត្រីដើម្បីរំដោះទឹកពីស្រះបឹងតាម៉ាតចូលទៅប្រឡាយភូមិមួវិញ ចាប់តាំងពីព័ត៌មានខាងលើនេះផងដែរសង្កាត់ដង្កោក៏បានបន្តផ្សព្វផ្សាយស្ដីអំពីនីតិវិធីនៃការចុះបញ្ជីដីធ្លីជូនប្រជាពលរដ្ឋនៅក្នុងភូមិតាមួរលោកបឿកសាមឿនចៅសង្កាត់ដង្កោរួមនឹងមន្ត្រីសូរិយាដីខណ្ឌដង្កោនេះព្រឹកថ្ងៃទី 16ខែសីហាឆ្នាំ2013បានអញ្ជើញចូលរួមផ្សព្វផ្សាយណែនាំស្ដីអំពីនីតិវិធីនៃការចុះបញ្ជីដីធ្លីជូនដល់ប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិមွာសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញលោកបឿកសាមឿនបានគូបញ្ជាក់ថាប្រជាពលរដ្ឋភូមិមွာមានជាង 600 គ្រួសាររួមទាំងឯកសារពាក់ព័ន្ធដទៃទៀតលោកចៅសង្កាត់បន្តថាសម្រាប់ការចុះបញ្ជីដីធ្លីនេះគឺពុំត្រូវបងប្រាក់នោះទេដោយនេះគឺជាគោលនយោបាយរបស់រាជរដ្ឋាភិបាលហើយសង្កាត់ដង្កោរួមនឹងមន្ត្រីសូរិយាដីខណ្ឌបានអនុវត្តការងារនេះអស់រយៈពេល 3ខែកន្លងមកហើយដល់ឡាយសម្រាប់ភូមិមွာនិងក្រុមបញ្ចប់ការងារនេះនៅដំណាច់ខែកញ្ញាខាងមុខនេះ ព័ត៌មានសហគមន៍នៅក្នុងខ្ញុំទៅនឹងបានជម្រាបជូននៅពេលនេះចាប់តែប៉ុណ្ណេះចាសសូមអញ្ជើញបន្តតាមដានទស្សនានៅព័ត៌មានមួយចំនួនទៀតពីបណ្ដាញទូរទស្សន៍បាយ័នព័ត៌មាននៅក្នុងពេលបន្តិចទៀតនេះ